កូនចៅកូនចៅឯងឃើញរូបព្រះវិស្ណុហើយមានព្រះនៅម្រាមជើងអីចឹងកូនគិតថាខុសឆ្គងមែនទេពុទ្ធសាសនាយើងថាខុសឆ្គងកាលណាគួរយកព្រះទៅដាក់អញ្ចឹង ចាមែនតាម៉ែមានកិច្ចអីបានអញ្ចឹងបានទៅចេញរូបអញ្ចឹង ពីព្រោះលោកបានបដិស្ថានឲ្យពុទ្ធសាសនានិងព្រហ្មញ្ញសាសនាបញ្ចូលគ្នា អូ បើសិនជាព្រហ្មញ្ញសាសនាផងទៅផងមក អូ អត់បានទេគឺថាអ្នកឯងធ្វើអញអញធ្វើអ្នកឯងចឹងបានត្រូវមានរូបព្រះនៅក្នុងចិត្តនៅក្នុងខ្លួនតួខ្លួនទាំងមូលហ្នឹងគឺត្រូវមានព្រះយកមកសង្កត់ អូអញ្ចឹងបានថាតាំងពីប្រកេសលោកក៏មានព្រះដែរ ចាមានព្រះកូន អញ្ចឹងបានកូនឆ្ងល់កូនមកសួរម៉ែហ្នឹង ចាមិនមែនមិនមែនលោកបដិស្ថានមកហ្នឹងអត្តន័យថាមើងងាយព្រះពុទ្ធនោះទេណាកុំច្រឡំណាកូនណាមិនមែនទេ គឺយកព្រះមកដាក់ពេញខ្លួនកុំឆៅចា ហើយយកព្រះមកដាក់ពេញខ្លួនសង្កត់ណាកុំឲ្យមោហៈទោសៈណាកូនណានេះជាអត្តន័យនៃព្រះវិស្ណុ អញ្ចឹងបានឃើញលោកស្រស់ញឹមមែន ប្រភពលោកស្រស់ប្រំប្រៃនេះកូនណា ចា កូនឯងគិតមើលទៅ ចាចំ នៅរឿងមួយទៀតរឿងពួកស្រៀមនឹងវាយកវាយកអដ្ឋានទៅបញ្ចុះនៅនឹងប្រាសាទព្រះ ចំហើយគេយកអដ្ឋានទៅបញ្ចុះម៉ែអង្គុយសោច វាអស់សំណោចតែកុំនិយាយចាក៏និយាយថាវាធ្វើឲ្យអស់សំណោចណាកូនអើយកូនមេទឹកខ្មេះតាមមកព្រាទេណាកូនចាក់ទៅណា តែយើងទៅចាក់នឹងមិនកើតគេមកឲ្យយើងចូលផងហ្នឹងម៉ែ មានកិច្ច អា ពេលដែលធ្វើកិច្ចប្រម៉ែធរណីហ្នឹងកូនណាផ្ញើនឹងប្រម៉ែធរណីប្រម៉ែធរណីកូនសុំផ្ញើផងទៅព្រះប្រាសាទព្រះវិហារទៅប្រាសាទណាក៏ដោយដែលមានអដ្ឋានរបស់សៀមនឹងជួយកំចាត់ចោលឲ្យផង អូបានន័យថាតប្រាសាទនឹងទៅនៅលើឋានមេឃបានប្រម៉ែធរណីធ្វើការកើតកើតនឹងទៅបកោបកែវនេះយកនៅណាចាក់សោ7ជាន់នោះគាត់ទៅចាក់ទឹកខ្មេះលើដីឯនេះសោះលើប្រម៉ែធននេះសោះណាបកោបកែវយើងមកទៅមិនដឹង អូអូយយូរណាយូរយូរទៅវានាំនេះឈួតទាំងទាំងមេទាំងក្រោយវាអស់លីងហើយវាសូត្រនឹងកណាកណីទៅទៅវាទៅ អញ្ចឹងបានបានម៉ែប្រាប់កូនថាសម័យនេះយុគ9នេះកុំឲ្យកើតទុក កុំឲ្យកើតទុកកុំឲ្យសេកកុំឲ្យត្រាម៉ា អីសិតសេតត្រាម៉ា កាលណាយើងត្រាម៉ាទៅវាអត់ប្រយោជន៍ធ្វើតែក្បាលអត់ធ្វើតាមម៉ែកូនខ្ញុំនេះធ្វើ អញ្ចឹងបើយើងនៅសៀមរាបហ្នឹងក៏យើងចាក់ទឹកខ្មេះបានដែរ នៅឋានណាក៏ដោយឲ្យតែនៅក្នុងមហានគរប្រជាជាណាចាក់ខ្មែរទៅធ្វើទៅកូន ចុះបើនៅដល់អាមេរិកធ្វើបានអត់ បានចាក់លើដីទៅឲ្យតែជាកូនខ្មែរ អីលយមែន មែនទេក៏បានដែរឲ្យតែគេចង់ធ្វើឲ្យខ្មែរឥឡូវខ្ញុំចាក់ខ្មែរឲ្យខ្មែរឥឡូវថៃវិញនេះទៅឡាត់ទៅអដ្ឋានក៏ថៃហ្នឹង អូចឹងស្អែកកូនទៅទិញស្អែកកូនទៅទិញជូនម៉ែ1លីត្រទេចាក់ម៉ាតែមកលព្រាទេ មកព្រាបាយប៉ុន1លីត្រមកទៅគាត់ ប៉ុនចាក់លើដីហ៎មិនចាក់លើប្រាសាទណា ទេ ចាក់លើប្រាសាទខូចប្រាសាទ ចាចាក់លើប្រាសាទទៅខូចប្រាសាទដែរគេទៅសេកទៅគាត់ ចា មានតែខ្មែរទៀត អូហើយទៅទិញណាបានមែនណោះចាំទៅសួរគេ សួរគេទៅកូនតាមហាងចាប់ព្រួយអាណា អីយ៉ាស្អែកអនុវត្តសិន ត្រាម៉ាច្រើនសេកច្រើននាំតែអត់ប្រយោជន៍ទេកូនធ្វើតាមម៉ែទៅបងតកូបកែលៀងមកយ៉ាងក៏ អូយសាធុសាធុអរគុណម៉ែណាអូយម៉ែនេះម៉ែកូននេះអស់ចាម៉ែនេះអូយក៏ទៅនៅតែផ្ទះសោះដូចបងបងអីគេតារាស័កតារាគាត់មានប្រសាសន៍ថានៅតែផ្ទះសោះប៉ុន្តែចេះជាត្រីវិស័យបំភ្លឺកូនចៅអញ្ចឹងបងប្អូននៅកន្លែងណាក៏ដោយជួយចាក់មេទឹកខ្មេះលើបធននេះហើយដោតធូបណាចាប់ពីម៉ោង7ព្រឹកដល់ម៉ោង12ថ្ងៃត្រង់តែសុំថ្ងៃរះផងម៉ែណោះ ថ្ងៃរះថាអាប់បន្តិចក៏អត់បានដែរ ចាគុំធាត4 ហើយផ្ទះដី3ដងណាកូនណា ផ្ទះដៃស្ដាំណា ចាដៃស្ដាំ3 យេយេស្អែកធ្វើហើយអរគុណម៉ែ ចាប់ដើមដំបូងហ្នឹង36សរសៃទៅកូនបន្ទាប់បន្ទាប់មកចាំ5សរសៃអីទៅបានហើយ យើងធ្វើរាល់ថ្ងៃក៏បានដែរឲ្យតែថ្ងៃរះមែនតែកុំឲ្យហួសម៉ោង តែម្សិលមិញមកពីពីថ្ងៃអាទិត្យនោះអស់កម្លាំងពេលមិនបានធ្វើផងថ្ងៃនេះមិនច្រឡំម្សិលមិញ អូអ្នកនៅព្រះវិហារឆាតមកប្រាប់កូនថាផ្គរលាន់ក្តាំងក្តាំងឡើងអង្គើដីតាំងម៉ោង9កន្លះព្រឹកអូម៉ែចាក់បធននេះហើយចឹងបណ្ដោយ 5ដៃគោលណាកូន ពីដើមលោកម៉ែប្រាប់កូនថាព្រះអង្គច័ន្ទរាជាយកដាវចាក់ចូលដីមែនទេ ចាដាវចាក់ចូលដីបណ្ដោយ ឥឡូវម៉ែចាក់ដីគោល 5ដេកគោលអាមីធំបវ៉ាញ់បងនេះអូន ចាអញ្ចឹងជូនបនជូនកុសលដល់អ្នកដំដេកគោលនឹងផងណាគាត់នៅពេញធ្វើការក្រុមអីធ្វើការអីគេ ABA AVA កូនដែរនិងកូនមួយដែរបានផ្លែឈើម៉ែមកមកថងទៅ សុខសប្បាយ សុខសប្បាយហើយ រស់ស៊ីមានបានចាអរគុណម៉ែអរគុណអើ បាយកូន ចា អរគ្នា។